I go to school by bike ខ្ញុំទៅសាលារៀនដោយកង់ I go to school by bike ខ្ញុំទៅសាលារៀនដោយកង់ I study English every day ខ្ញុំរៀនភាសាអង់គ្លេសរាល់ថ្ងៃ I study English every day ខ្ញុំរៀនភាសាអង់គ្លេសរាល់ថ្ងៃ You wake up early អ្នកភ្ញាក់ពីព្រលឹម You wake up early អ្នកភ្ញាក់ពីព្រលឹម You drink water in the morning អ្នកផឹកទឹកនៅពេលព្រឹក You drink water in the morning អ្នកផឹកទឹកនៅពេលព្រឹក You go to work on time អ្នកទៅធ្វើការត្រឹមពេល You go to work on time អ្នកទៅធ្វើការត្រឹមពេល You like listening to music អ្នកចូលចិត្តស្ដាប់តន្ត្រី You like listening to music អ្នកចូលចិត្តស្ដាប់តន្ត្រី You read books at night អ្នកអានសៀវភៅនៅពេលយប់ You read books at night អ្នកអានសៀវភៅនៅពេលយប់ He is a student គាត់ជាសិស្ស He is a student គាត់ជាសិស្ស He goes to school every day គាត់ទៅសាលារៀនរាល់ថ្ងៃ He goes to school every day គាត់ទៅសាលារៀនរាល់ថ្ងៃ He plays football after school គាត់លេងបាល់ទាត់បន្ទាប់ពីរៀន He plays football after school គាត់លេងបាល់ទាត់បន្ទាប់ពីរៀន She is a teacher នាងជាគ្រូបង្រៀន She is a teacher នាងជាគ្រូបង្រៀន She teaches English នាងបង្រៀនភាសាអង់គ្លេស She teaches English នាងបង្រៀនភាសាអង់គ្លេស She cooks food for her family នាងចម្អិនអាហារឲ្យគ្រួសារ She cooks food for her family នាងចម្អិនអាហារឲ្យគ្រួសារ She goes to work by bus នាងទៅធ្វើការដោយឡានក្រុង She goes to work by bus នាងទៅធ្វើការដោយឡានក្រុង She watches TV in the evening នាងមើលទូរទស្សន៍នៅពេលល្ងាច She watches TV in the evening នាងមើលទូរទស្សន៍នៅពេលល្ងាច It is a sunny day វាជាថ្ងៃដែលមានពន្លឺថ្ងៃ It is a sunny day វាជាថ្ងៃដែលមានពន្លឺថ្ងៃ It is very hot today ថ្ងៃនេះក្តៅខ្លាំង It is very hot today ថ្ងៃនេះក្តៅខ្លាំង It is my favorite book វាជាសៀវភៅដែលខ្ញុំចូលចិត្ត It is my favorite book វាជាសៀវភៅដែលខ្ញុំចូលចិត្ត It is on the table វាស្ថិតនៅលើតុ It is on the table វាស្ថិតនៅលើតុ It looks very nice វាមើលទៅស្អាតណាស់ It looks very nice វាមើលទៅស្អាតណាស់ We are friends ពួកយើងជាមិត្តភក្តិ We are friends ពួកយើងជាមិត្តភក្តិ We go to school together ពួកយើងទៅសាលារួមគ្នា We go to school together ពួកយើងទៅសាលារួមគ្នា We study in the classroom
ពួកយើងរៀននៅក្នុងថ្នាក់ We study in the classroom ពួកយើងរៀននៅក្នុងថ្នាក់ We eat lunch together ពួកយើងញ៉ាំអាហារថ្ងៃត្រង់ជាមួយគ្នា We eat lunch together ពួកយើងញ៉ាំអាហារថ្ងៃត្រង់ជាមួយគ្នា We help each other ពួកយើងជួយគ្នាទៅវិញទៅមក We help each other ពួកយើងជួយគ្នាទៅវិញទៅមក